កន្ទុយប្រេងឡានមួយនេះនឹងធ្វើឲ្យបងប្អូនសប្បាយចិត្តនៅពេលដែលបងប្អូនសាកថ្មទូរស័ព្ទនៅក្នុងឡានដោយសារតែកន្ទុយប្រេងឡានមួយនេះជាប្រភេទកន្ទុយប្រេងឡានដែល support នឹងការសាកល្បឿនលឿនជាក់ស្ដែងវាអាចសាកបានល្បឿន45វ៉ាត់ហើយវាមានខ្សែមកជាមួយស្រាប់ដែលជាប្រភេទខ្សែ Type C និង Lightning ហើយចំពោះខ្សែទាំងពីរហ្នឹងបងប្អូនអាចដកចេញចូលបានហើយប្រវែងរបស់វាបានរហូតដល់80សង់ទីម៉ែត្រអញ្ចឹងវាចំណេញមែនទែនបងប្អូនអត់ចាំបាច់មានខ្សែសាកក៏អាចប្រើប្រាស់ជាមួយនឹងកន្ទុយប្រេងឡានមួយនេះបានដែរហើយចំពោះរន្ធវិញគឺមាន2មាន Type A មួយជាមួយនឹង Type C មួយអញ្ចឹងបងប្អូនអាចសាកបាន4ឧបករណ៍នៅក្នុងពេលតែមួយសាកបានគ្រប់ទូរស័ព្ទតែម្ដងមិនថា iOS ឬ Android នោះទេបងប្អូនអាចសាកបានគ្រប់ប្រភេទទូរស័ព្ទហើយល្បឿនសាករបស់វាគឺលឿនខ្លាំងមែនទែន45វ៉ាត់ហើយចំពោះល្បឿន45វ៉ាត់ហ្នឹងគឺជាល្បឿនស្តង់ដារមួយអត់ធ្វើឲ្យប៉ះពាល់ទៅដល់ថ្មទូរស័ព្ទរបស់បងប្អូនទេតែគេបានបញ្ជាក់ច្បាស់ច្បាស់តែម្ដង PD 45វ៉ាត់បើធៀបជាមួយនឹងកន្ទុយប្រេងឡានទូទៅដែលមានបន្តស្តង់ដារច្បាស់លាស់វាអាចនឹងធ្វើឲ្យប៉ះពាល់ដល់ថ្មទូរស័ព្ទរបស់បងប្អូនអីអញ្ចឹងណាហើយចំពោះកន្លែងនេះវិញវាអាចបត់បែនបាន180 degree អញ្ចឹងនៅពេលដែលបងប្អូនប្រើប្រាស់នៅក្នុងឡានទៅបងប្អូនអាចបត់បែនបានហើយអ្វីដែលសំខាន់ហ្នឹងគឺវាមានរូបរាងតូចស្អាតមែនទែននៅពេលដែលបងប្អូនប្រើប្រាស់នៅក្នុងឡានមើលទៅ premium មែនទែនវាអត់ធ្វើឲ្យក្នុងឡានរបស់បងប្អូនមានភាពរញ៉េរញ៉ៃទេអញ្ចឹងបើសិនជាបងប្អូនចាប់អារម្មណ៍ជាមួយនឹងកន្ទុយប្រេងឡានមួយនេះបងប្អូនអាចបញ្ជាទិញតាមរយៈវីដេអូនេះបាន។